យ៉ាងម៉េចរៀបចំហើយនៅទេកុំអាលឿនពេកតែងឲ្យស្រួលអេឈប់សិនកុំអាខត់មិនទាន់រៀបចំហើយផងបាទបាទបើចិត្តមកខ្ញុំកំប៉ះមកខ្ញុំបញ្ញាថាថែមទៀតទៅអេហត់ជាមុនមកពើលឿនណាផមអេមកក្រោយគេចង់ថត់មុនគេយ៉ាងម៉េចហ្នឹងមកក្រោយគេថត់ចង់ថត់ឲ្យចង់ឆេគេរបស់តែងតួយ៉ាងហ្នឹងមិននិយាយរួចទេអេពូថត់ជាមុនមកជិះជាពូថត់ដល់ខ្ញុំមួយមកខ្ញុំអត់មានរៀបចំអីទៀតទេថតណាបាទប្រុងព្រាមថតខ្ញុំមុនណាពូថតខ្ញុំមុនមកអស់លោរវល់តែងតួយូរពេកធ្វើអីយូរឯណាខ្ញុំរៀបចំហើយតាមែនណាខ្ញុំរៀបចំមួយហើយជាងថតមកថតណាថតណាហ៎មិនយ៉ាងថតខ្ញុំមុនណាពូថតខ្ញុំមុនមកពូអើជាងថតថតខ្ញុំមុនមកដល់ថ្ងៃនេះជាសិទ្ធិរបស់ខ្ញុំទេបំបីមីណាស្មោះមីណាថតមកទីអូមិនចឹងអូមែនថ្ងៃនេះបំបីមីណាសិទ្ធិនារីតាមែនបែបចង់យកសិទ្ធិនេះមកបង្ខំជាងថតឲ្យមើលទៅມັນបង្ខំមីណាទេតែថ្ងៃសិទ្ធិខ្ញុំខ្ញុំត្រូវតែថតមុនថតព្រាមមកពូខ្ញុំបញ្ញាក់ខ្ញុំត្រូវថតបាច់រៀងយ
ូរទេបាទអរុយទេណាប្រកក៏ឲ្យសវត្តមកខ្ញុំណាមួយឆ្នាំបានតែមួយថ្ងៃបែបអឺសម្បើមែនចេញគេច្រែងឯងត្មងបាត់ដឹងថាគេមានតែមួយថ្ងៃនឹងដែរមិនក៏មកបខំថតស្អីដែរថ្ងៃនឹងឬក៏ចង់ជាពេលប្រឡំយកចិត្តនារីណែពូបាទអរគុណនេះបាទដល់នេះណែណែអូយបងបងតាពីមិនថតទេខ្ញុំតាពីអត់ទេចាំឲ្យជួយចុះខ្ញុំជិះអស់ចាមហ្នឹងហ្មងកុំគិតច្រើនពេកអាដាមវាមិនមែនសត្វតែរឿងអាក្រក់ទាំងអស់នោះទេម៉ាក់ឈប់និយាយទៅកូនមិនចង់ឮមិនចង់ឃើញទេអូហ្មងអូនឯងកើតអីហ្នឹងមកតចូលថងក្រែមអាក្មេងភ្លីភ្លើហុញកដាខ្នល់ជន់ប្រាំងមិនទាន់បុកម៉ាំងទៅដួលឈាមដៃប្រាប់ឲ្យឈប់ជិះម៉ូតូនេះចូលធំការ៉េមចុះបញ្ជលឡានមិនរឿងដែរធំទេហ៎មិនឲ្យជីម៉ូតូឲ្យកូនជីអីតាមកដងអាដាមសុកចិត្តជូនកូនដើរលេងកិច្ចការបងក៏គោកបងគ្មានពេលណាជូនអូនដើរលេងទេម្យ៉ាងទៀតពូម៉ាក់អូនឯងមួយមួយបងសុំខ្លាចហើយណាយបងអស់ចាយខ្ញុំចាំតែមើលទេតាអនាគតបងថ្ងៃខ្ញុំយ៉ាងណាដែរជីជីឬមួយនារីឌីស្កូណាហើយជប់ទៅជែកគ្នាទៅចាប់ពីថ្ងៃស្អែកនេះទៅម៉ាក់ជប់ទៅជីស្អីទៅស្ដាស់ទៀតហើយម៉ាក់រកសួរឡានបានហើយគ្រាន់ជូនកូនទៅរៀនចំណាយអាដាមជីម៉ូតូសិនទៅស្រាប់មានប្រពន្ធចាំម៉ាក់ទិញណានឲ្យមួយទៀតឈប់នោះក្មេងរចាំណាមកសកលបងឯងហ្នឹងណាឆ្លាប់ហើយឈប់ក្មេងអញ្ចឹងប្របាក់ប្រើណាក្មេងថាប្របាក់ចាស់ថាសួរបាយ៉ាពេកណាយកប្តីទៅកុំឲ្យពិបាកគេពិបាកឯងកុំគ្រាន់បើពេកគិតដល់ខ្លួនបងឯងទៅចិត្តជ្រីវអស់ហើយបងជ្រីវវាមិនអីទេកុំឲ្យតែសេចទុយឯងជ្រីវបានវាយ៉ាប់តែឆ្នាស់ដូចឯងណាគ្មាននរណាគេទៅដឹងធ្វើប្រពន្ធទេបងឯងគេដឹងស្អីរៀងខ្ញុំតាអត់ដឹងអីស្បីគេអ្នកតូចជើងសាបាយបាទអុយណៃកើតអីនោះម៉េចលេងប៉ាហីមួយម៉ូតូទៀតបាយកំចាច់ដែរខ្ញុំទៅកំចាច់និយាយបាទក្រុមចេះនិយាយតាំងពីអាយុ3ឆ្នាំចាំយ៉ាងម៉េចចឹងបោសំមកអើយអួយអីអួយបំញាំបាយហីទៅក្រុមតាសៀកុំគ្នាផងញ៉ាវអញ្ចឹងទៀតពួកឯងឈ្មោះអីបាទឆាទៀតអីយ៉ាឈ្មោះឆាផងនេះការងារឲ្យឆាដូចឈ្មោះណារៀនដល់ថ្នាក់ណាបាទរៀនដល់សាលាវត្តទៀតអាយុប្រហែល40ទៀតអាយុ40មិនថាអាយុ80ឲ្យខ្ញុំហៅតាត្បងទៅបាទទៀត
ខ្ញុំឮនាងហៅពូទើបខ្ញុំជម្រាបថាអាយុ40បាននាងហៅថាតាខ្ញុំនឹងជម្រាបថាអាយុ80មែនហ្នឹងបាទចាំជាប្របាយប្របាយដូចជាក្មេងអាយុ40ឆ្នាំអញ្ចឹងគ្នាបានកាយទេបាទមហាបាននាងហៅខ្ញុំថាបងប្អូននោះខ្ញុំនឹងជម្រាបថាខ្ញុំបានអាយុ15ឆ្នាំក្រាន់បានណាគ្មានធ្លាក់មួយម៉ាត់ដល់ដីសោះបាក់អាយជិនហៅបងបាក់ហៅជាហៅអាយវិញអូនផងក៏មិនដឹងបាត់ហើយប្រលឹងចង់ដឹងខុសទៅតាមាត់រឹងរបៀបនេះបានធ្វើប្រពន្ធរឹតអស់សំប៉ែនដូចជាជាងនាងអញ្ជើញតាណាដែរណាទៅសាលាសាលាណាទីកាលណែឯងចូលមកធ្វើការមកមានប្រាប់តែខ្ញុំនៅរៀនសាលាណាទីអូអត់ទេបាទហេតុម៉េចមិនខ្លួននាំមកច្បាស់គេតបអញ្ចឹងទៅឬយ៉ាងម៉េចចង់ជាមេកតិចអាលមែននេះណាទៅដឹងថាយើងរៀននៅសាលាណានោះសំទោនៅនាងរៀននៅសាលាណាបាទមិនចាំដល់ជើងមេខុនចាំទួមកធ្វើកម្មតបបានមួយថ្ងៃផងឆ្លើយប៉ុណ្ណឹងទៅហើយតម្រន់បន្តិចទៀតយ៉ាងណាទៅចាំគេចោលលុយមែនត្មងសំទោនៅនាងរៀននៅសាលាណាទៀតបាទចេញធ្លៀមទៅញ៉ាណាឈប់ត្រង់នឹងនៅនាងអញ្ចឹងទៅណាទៀតបើមានប្រសាផងធ្វើម៉េចខ្ញុំដឹងព្រះអើយម៉ាក់ជួសសភាមកនេះប៉ាត់ជាយកមកឲ្យខ្ញុំទូងត្មងហើយណែសំលោកជួនញ៉ាំខ្ញុំទៅសាលាតិចណូចាតិចណូនៃណាទៀតណែខាត់គាត់ឲ្យមកខ្ញុំពេញពីអង្ការម៉ាក់ជាដូចអ្នកព្រៃចោះទីក្រុងអញ្ចឹងនៅនាងមានប្រសាពិតជាត្រូវខ្ញុំមានដើមកំណើតនៅស្រុកជើងព្រៃមែនទៅមកខ្ញុំពេញបានមួយអាទិត្យប៉ុណ្ណោះមិនទាន់បានស្គាល់ផ្លូវសពគ្រប់ទេសុំអ្នកនាងជួយបង្ហាញផ្លូវផងអស់ម្ចាស់ថ្លៃអើយហួសមកឥឡូវហើយទៅចេញណាលឿនទៅកុំញ៉ាំច្រើនពេកកូននីតាញ៉ាំតែក្មួយចាស់អ្នកមីងហាបាទដំសៃតូចឲ្យបងញ៉ាំផងអត់ទេអូម៉ានាងជាណាអើនាងជា
ាអ្នកដំណើរមករកបងប្អូននៅភ្នំពេញតែរកមិនឃើញម៉ាក់ឃើញនាងអង្គុយយំក្រោមដើម7ទៅហៅនាងមកស្នាក់ផ្ទះយើងសិនទៅច្បល់កូនយ៉ាងម៉េចដែរម៉ាក់គេថាឈើកោងវ៉ពន់មនុស្សខ្ចាត់ប្រន់កុំយកខ្លួនបៀនម៉ាក់ចេះតែឲ្យគេនៅតិចលោកគេប្តឹងថាពង្រត់កូនក្មុំគេម៉ាក់ថាម៉េចទៅសុំទៅលើខ្ញុំមិនមែនជាស្រីក្មុំទេខ្ញុំមានប្តីហើយអូវារឹតតែយ៉ាប់ទៅទៀតប្រយ័ត្នប្តីនាងប្តឹងថាផ្ទះខ្ញុំទុំកលុំលាក់ប្រពន្ធគេណែនាងរកចោលប្តីទៅចាឡើងប្តីខ្ញុំស្លាប់បាត់ទៅហើយខ្លួននាងជាស្រីដឹងថាមិនស្គាល់គេដែរមិនក៏ហ៊ានដើរប្រេះផ្ដាស់យ៉ាងនេះមើលនាងឈ្មោះអីផ្ទះណីណារកស៊ីអីអាយុប្រមាណមានកូនចៅប្រមាណនេះឆ្លើយមកប្រុសប្រមាណស្រីប្រមាណបាទដងបានក៏ធ្វើតឡាការធ្វើចម្លែងអ្នកតោះហ៎កុំចេះណាលំអងមនុស្សចូលក្នុងផ្ទះត្រូវទៅសួរនាំអញ្ចឹងខ្ញុំឈ្មោះនីតាអាយុ45ឆ្នាំរកស៊ីជីកក្តាមលក់មានកូនកំមុំម្នាក់អាយុ45មានកូនកំមុំណែនាងកំរៀនផលខុសក្បួនអញ្ចឹងណាចំណាស់នាងអាយុ45ហ៎ចាខ្ញុំអាយុ45មែនតែខ្ញុំញ៉ាំឆ្នាំសាច់ខ្ញុំនៅចាំនាងអាយុ45នៅក្មេងប៉ុណ្ណឹងចុះកូននាងនៅក្មេងប៉ុណ្ណាទៅចាកូនខ្ញុំសកលសកលនឹងខ្ញុំហ្នឹងតែពីភពមានសង្សារគេក្បត់ចិត្តត្រៀបការជាមួយស្រីថ្មីពីឈឺចិត្តហើយស្អប់ប្រុសប្រុសអ្នកណាអ្នកណាមកតដឹងក៏ពីព្រមយើងអញ្ចឹងហើយបានជាខ្ញុំត្រូវបុកមាខ្ញុំទៅជួយវោអាចពីព្រមយកប្តីព្រោះខ្ញុំកាន់តែចាស់ចង់ឲ្យកូនចៅមានគូសកលឲ្យហើយបានហើយឈុំយាយប្រយ័ត្នមិនតិចនាងចង់និយាយឲ្យអ្នកណាណាអត់ដំមិននិយាយនាងអញ្ចឹងខ្ញុំនិយាយរឿងខ្ញុំក្រែងលើកសួរខ្ញុំណាហើយបងស្រីឲ្យឈប់មាត់ទៅរៀងកូនបងឯងគេដូចនឹងរៀងបងប្រុសខ្ញុំណោះឥឡូវនេះគាត់កំពុងធ្វើសង្គ្រាមជាមួយស្រីស្រីអបងស្រីមើលចុះអ្នកខ្ញុំប្រាប់ខ្ញុំគេបំរើស្រីម្នាក់ទេបាទគាត់តែខ្ញុំជាប្អូននិងម៉ាក់ជាម្ដាយគាត់បើហើយជាគ្នាស្រីណានៅក្បែរគាត់បានទេល្មងកំហោហែខ្លាំងពេកប្រយ័ត្នមិនតិចទៅណាហើយឈប់និយាយទៅកូនបើមិនចូលចិត្តនាងទេជួយរកពុកមីឲ្យនាងផងទៅអានឹងឆាប់ឲ្យនាងចេញពីផ្ទះយើងរកមិនឃើញទៅស្រុកវិញទៅកូនគ្មានពេលណាទៅរកឲ្យទេម៉ាក់កុំខ្វល់រឿងគេច្រើនពេកឲ្យមានមនុស្សធម៌ក្នុងខ្លួនខ្លះទៅបងប្រុសអើយឲ្យតែយ៉ាងហ្នឹងមិនដឹងជាថ្ងៃណាខ្ញុំបានខ្វល់ប៉ុននឹងគេទេណែចាំពោកូនខ្លួនឯងទៅនាងច្មក់អើយកូនយើងបានវាស្រួលប៉ុណាអូមកជាអ្ហ៎
អកចាកូននេះគ្មានសុជីវធម៌ឲ្យខ្លួនខ្លួនបន្តិចសោះចេះទឹកត្រូវឯងហើយគ្មានសួរអីមួយម៉ាត់ចង់ទីខ្វាក់ភ្នែកប្រុសត្មងតែប៉ុណ្ណេះព្រឹកនេះប៉ាជូនទៅណាក៏មិនទៅដែរយ៉ាងមិនដឹងហើយទៅវត្តឥឡូវណាមិនគុំប្រយ័ត្នឆ្លើយព្រាមទៅឆ្លើយព្រាមទៅឆ្លើយទៅពុះទៅវត្តឥឡូវអើយមិនឆ្លើយព្រាមទៅឆ្លើយទៅទៅណាក៏មិនទៅដែរព្រឹកនេះពួកឯងមើលក្អាវអូបិចឹងលោកត្រីគាត់ចាំអាទឹកពីលើមកមិញមិនដឹងជាទឹកស្អីទឹកល្អដែរគេយកមកចេះចោលចឹងទេខ្លួនកាចេះទឹកក្រូចចោលដែរតាអបដងយ៉ាឲ្យមកគុំមកកិច្ចឃ្លាមទៅណាហត់តិចមើលមើលទេដូចជាមិនឆ្អើហើយក៏មិនកោអូបដែរខ្ញុំដូចទ្រាំលេងបានពូក្រឹមអតចរិតមិនខំជាស្រីសោះអើយកុំវត្តថតអើយណែប្រៅគេវាចឹងហើយជិះប្រាប់ទៅខ្ញុំក៏ថ្ងៃទ្រាំណាកុំណាណិតលោកស្រីកុំអីខ្ញុំប្រែបានហើយប្រាប់ហាតើចោលលឿនប្រនៀមឆេះដុំមិនទៅទេបងទុកឲ្យឆេះដុំម្ដងមើលតាខ្លាំងប៉ះណាដែរអត់បានទេត្រូវដឹងថាជាងក៏បាល់ភ្លើងទៅទៀតហាត់អើយអើប្រក្រំបាទបាទបាទមកវិលខ្ញុំម្ដងខ្ញុំធ្វើតែឃើញទេបានស្ទាន់ឃើញទេជិតឃើញហើយតែជិតឃើញតែឃើញឡើយបាទแม่ប្រកាសចំណាបាត់ហើយបាត់ជាហៅមនុស្សឆ្លើយបាទលើខ្ញុំធ្វើទេថាត់មែនណាបាទថាចូលគុណបោះជើងហើយបាទបាត់ទៅចេញមកវិញប្រាប់តែខ្ញុំរកអត់អីក៏បាត់គ្នាទៅអញ្ចឹងអានោះគ្មានពេលគ្មានណាហាមខាត់បាទៅមកមកហ្មងមិនធ្វើតែអញ្ចឹងទៅរឿយទៅភ្លាមទៅកុំទុកឲ្យខ្លាយទៅជាសង្គ្រាមលោកពេលនេះត្រូវតែប្រកាសសង្គ្រាមខ្ញុំទ្រាំលែងបានណាអីអេពុតធួយតែបណ្ដេះសង្គ្រាមទូហើយអញ្ចឹងទៅណាលោកបានជាហៅធ្វើបាញ់កំពុងកមកទីនេះធ្វើការឲ្យខ្ញុំព្រះក៏សម្រាប់ឲ្យតែខ្ញុំស្រីហើយទេអញ្ចឹងរៀបចំជូនខ្ញុំទៅក្រៅមកផ្លែបានទេលោកពុតធោនាងតូចតែយ៉ាងម៉េចកើតបើក្អែខ្ញុំមិនទាន់ស្ងួតផងចុះវិភ័យបានជាបោកក្អែស្មើនឹងគេដឹងតែខ្លួនមានសមាជិកនឹងដែរខ្ញុំបានមានបោកឯណានាងតូចតាចាស់ទឹកមកលើខ្ញុំទៅទឹកអស់ខ្ញុំក៏បោកត្មងទៅចាំជាភ្លេភ្លើមែនគ្មានបានការអីទេណែវិភ័យទៀតហើយលំអងណែមានរឿងអីនឹងថាបានណាមីងខ្ញុំបានកំពុងមើលផ្កានាងតូចក៏ចាស់ទឹកមកលើខ្ញុំទៅទឹកជោគអស់ខ្ញុំក៏បោកក្អែនោះទៅឥឡូវនាងតូចឲ្យខ្ញុំជូនទៅក្រៅត
ៅយ៉ាងម៉េចកើតបើខ្ញុំគ្មានអីឆ្លៀកអញ្ចឹងមិនមែនទេម៉ាក់ខ្ញុំជ្រលដៃទុកមិនទាន់ទឹកស្អាតតាតែក៏នឹងខ្ជិលក៏បើស្អាតតិចមិនដល់ខ្ញុំប្រើតែមងណ៎ហើយចាំល្ងាចចាំទៅទៅកូនឬក៏ចាំមើលឧត្តមបងខ្លួនឯងគេមកឲ្យគេជូនទៅក៏បានដែរម៉ាក់ស្មានថាបងឧត្តមងាយជូនកូនណាស់ទៅហ៎គាត់ខ្លាចស្រីស្រីខំសាច់គាត់ចង់ងាប់ហើយចែខ្លួនឯងទៅទិញខោឲ្យឆាប់មកកាផ្លេទៀតទៅគាត់ឲ្យគ្នាផ្លាស់ប្ដូរកុំឲ្យវាយ៉ាប់អញ្ចឹងទុកទិញសកលជីជីស៊ីវិញល្អជាងឲ្យខលាន់ណាខ្ញុំទៅម្នាក់ឯងក៏បានសំអងធ្វើរឹកឲ្យនឹងនោមបន្តិចមើលតែគាត់មិនទាន់បំពេញទៅលើគេទេខ្ញុំបានសុំប្រគល់សោឡានជូនអ្នកមីងវិញហើយក៏សុំលៀនអ្នកមីងនៅថ្ងៃនេះដែរអ្នកមីងរស់អ្នកបើកថ្មីទៀតចុះណ៎ហើយក្មួយកុំទៅអីខុសឆ្គងបន្តិចបន្តួចអត់អានឲ្យគ្នាទៅកុំប្រកាន់អីណាកុំខ្ជិលអង្វរម៉ាក់គេចង់ទៅណាទៅទៅឈប់និយាយលំអងបើមានការអីប្រញាប់ជីសក្លោមួយថ្ងៃសិនទៅហើយតើកោមនិយាយគ្នាសិនអូមិនឆាតរឿងអីមិនណាអុយសង្គ្រាមអត់ទួយទេហ៎មានរឿងអីទេឆ្នាស់នៅតែឆ្នាស់អញ្ចឹងគុំតាណិតអាមីងម្លេះខ្ញុំធ្វើឲ្យឃើញសខ្មៅធ្វើម៉ែគេបានហើយសំដីជាងក្មេងទៀតខ្ញុំវាតបានលាពូហ្មងហ្នឹងអើឆើតអើយមិនឈ្នះគេទេបានត្រឹមតែគេដេញចោលប៉ុណ្ណឹងអូខ្លាចគេដេញចោលមិនខ្លាចគេដេញចោលទេតែខ្លាចគេមិនអោយនៅមិននិយាយទេឥឡូវរើសស្បោងក៏អត់ចឹងខ្ញុំអត់ខ្លាចទេតែក៏មិនឲ្យគេដេញតាន់ដែរឥឡូវនេះខ្ញុំមិនតន់ចង់ចេញទៅណាទេនៅកាច់ស្រីខ្លះនោះសិនកាច់មិនបាក់ទេឈប់ធ្វើកូនប្រុសថ្មងកាច់អញ្ចឹងបានជាអត់ប្តីអីខាត់កុំនិយាយអញ្ចឹងណានាងតូចគេចូលសំដឹងច្រើនណាស់តែនាងមិនព្រមយកនាងតូចហេងសួយលួចថ្លៃខ្ញុំផងមិនតោះអូអ្នកណាខ្វះប្រពន្ធមកតដឹងស្រីឆ្នាស់អញ្ចឹងទូនៃជាមួយគ្នាកើតដែរដូចកប៉ាល់ភ្លើងយ៉ាងនេះអាណៃឆាតសំដីអាក្រក់តែចិត្តល្អណាបើចេះសម្រោះសម្រួលតាមរៀងសុំអីក៏តែអោយដែរសុំតែបន្តិចក៏តែបានដែរខ្ញុំរងដូចឲ្យសុំនាងនោះប្រាប់ហើយទៅជួយតែបានដែរអត់ពីថាជាប់រវល់ហ៎សុំអីក៏បានដែរតែញ៉ួរទៀតដែរហ៊ូយ៉ាងនឹងពេញកែងហេពូចង់និយាយថាសុំលុយកាក់អីអីហ្នឹងមិននិយាយអារឿងសុំអីនោះទេតិចតិចមកតោះស្ដាប់ពីប្រកាសជារឿងធំហេងសួយស្ដាប់លឿឲ្យបន្តិចក៏មិនដឹងមែនណាខ្ញុំទៅឡានរត់ខ្លួនវាមិនខ្ញុំឈប់ទេណាហើយមិនក៏មិនចាប់ទៅមើលឡានអ
យជួលខ្ញុំមកបើកឡានមិនមែនជួលខ្ញុំមកធ្វើឡានទេបាទអាយ៉ាហួតមកខ្ញុំទៅទទួលពួកម៉ាក់ខ្ញុំហ្នឹងនាងតើអញ្ជើញទៅហើយជាងទៅខ្ញុំនៅចាំឡានខ្ញុំស្គាល់ជាងហើយណាទៅហើយខ្លួនឯងទេអញ្ចឹងបាននាងតូចប្រញាប់អញ្ជើញរបកចុះចាំខ្ញុំហើយជួលបានម៉ាក់ឈប់តាំងឈប់ចេញនាងតូចល្មមអញ្ចឹងទីមិញកាជួយឡើងមកខ្ញុំប្រញាប់ទៅហួសម៉ោងចេញឡើងទៅឡានហ្នឹងស្ទាន់ល្ងាចបានធ្វើហើយចេញឡើងទៅឡើងទៅម៉ាក់ស្លាប់ទៅកុំបាញ់រៀបចំឲ្យមានរវល់ច្រើនពេកមិញមិនខំដើររោគឪពុកមីទៅអ្នកមីងមិនអត់ខ្ញុំដើររោគទេខ្លាចខ្ញុំវិញផ្លូវមករកផ្ទះវិញមិនឃើញបែបចង់នៅផ្ទះនេះរហូតទៅហ៎អ្នកមីងមានប្រសាសន៍ថាអត់ខ្ញុំនៅទីនេះសិនដល់ពេលលោកមានប្រពន្ធចាំមកខ្ញុំទៅវិញព្រោះអ្នកមីងក៏ចាស់ហើយអូនលំអងលវទៅរៀនគ្មានអ្នកណាធ្វើបាយទឹកនិងរៀបចំបន្ទប់ជូនលោករោគអ្នកបំរើក្មេងក្មេងពេងមិនហ៊ានឲ្យចូលបន្ទប់លោកទីចុះនាងចាស់ណាស់ទៅហ៎ស្លាប់ហើយលោកមិនព្រមមើលឃើញថាខ្ញុំចាស់សោះណែលោកក៏ប្រសាខ្ញុំណាអាយុចាស់ជាងលោកផងក៏តែចិត្តមិនស្មងលោកចង់ធ្វើយ៉ាងម៉េចណាខ្ញុំប្រាប់នាងម្ដងទៀតថាឲ្យឈប់និយាយរឿងចិត្តស្មោះមិនស្មោះស្អីគ្នាទៅបើមិនអញ្ចឹងទេលោកគិតថានៅក្នុងលោកនេះមិនដែលមានរឿងដូចគ្នាអញ្ចឹងទេអូនលំអងនិយាយថាលោកស្អប់ស្អីស្អីណាណែប៉ុន្តែមិញនេះលោកកំពុងតែកាន់ស្មាខ្ញុំណែបានហើយបានហើយចេញពីនឹងទៅខ្ញុំចង់សម្រាករឿងហ្នឹងព្រោះថាមានកូនទៅកានរឹកពីក៏មិនសមមានប្តីថ្ងៃណាមួយសាកនាងម្ដងទៅណែអូសុភ័ណ្ឌនេះអត់ទៅធ្លាប់ឃើញណីណាតែរត់នឹកមិនឃើញឃើញបើកឡានឲ្យល្មងហ្នឹងណាណែពូកម្មមុនធ្វើការណីណាខ្ញុំអត់ទៅធ្លាប់ឃើញបាទធ្វើព្រੂឡងបតាតែខ្ញុំបានមិនទៅប្រសពហៅម៉ូយឲ្យគេគេក៏ជប់ឲ្យធ្វើការទៅហើយយ៉ាងម៉េចពាក់មួកពាក់វ៉ែនតាហ្នឹងហួសសម័យហើយបើមិនពាក់ថាជាស្អាតជាងមិនមែនពាក់ដើម្បីស្អាតទេនេះក្បាលខ្ញុំតើអត់មួក 4-5 ថ្ងៃច្បាស់ជាឈឺងើបមិនរួចទេអាយភ្នែកជាតិគ្មានអានេះមើលអីឡើងឃើញតែហ្មងយីចម្លែកណាស់ហ្មងហើយអាវពូពណ៌អីអញ្ចឹងមិនងល់ពណ៌ឲ្យលិចបន្តិចទៅរកពណ៌ឲ្យវិឆានបន្តិចទៅខ្ញុំឈ្មោះឆាតទៅហើយបើប្រាអាវពណ៌ឆាតទៀតខ្លាចវាមិនសមម្យ៉ាងទៀតប្រាពណ៌នឹងវាចំណេញក្រាន់ពុកខ្ញុំខ្ចីពាក់តែណាម្ដងមកកាគួរអណិតណាស់ណ៎ពុកពូធ្វើការអីបាទគាត់ចាស់ជរាណាស់ទៅហើយនៅយាមផ្ទះឲ្យគេក្រន់យកបាយពិសាគ្មានប្រាក់ខែប្រាក់ថ្ងៃអីទេអេលំអងគឺរៀបចំកន្លែងបានហើយនៅបានហើយនៅក្រោមលប់ឈើនោះហេ
ល្មងអវ៉ាន់ហើយទៅអូផែនដីវិលយើងជួបគ្នាទៀតហើយហ៎ឯងស្គាល់ល្មងដែរមិនទាន់ស្គាល់ច្បាស់ទេគ្រាន់តែធ្លាប់ជួបគ្នាម្ដងប៉ុណ្ណោះអូអញ្ចឹងទេល្មងខ្ញុំសូមណែនាំឲ្យស្គាល់គេជាមិត្តខ្ញុំតែគេជួបរៀនតរស៊ីវិញគេឈ្មោះសង្ហាខ្ញុំរីករាយណាស់ដែលបានស្គាល់អ្នកនាងចាអរគុណលើមកល្មងខ្ញុំជួយអរគុណឌីសង្ហាទៅយើងតោះសំផ្លែដែរណាប្រយ័ត្នរលាកណាណែថ្ងៃនេះយើងទាំងអស់គ្នាបានព្រួកស្នាដៃចុងភៅពិសេសហើយតាមពិនយើងគួអរគុណលំអងវិញព្រោះគេជាអ្នករៀបចំកម្មវិធីត្រូវហើយតែពេញចិត្តស្អីមួយត្រូវតែមិនពេញជាប់មន់អញ្ចឹងគ្មានឆ្ងាញ់ឆ្លាញ់ល្អអ្នកធ្វើបាច់ញើលាហាមគ្មានគុណសម្បត្តិអីទេលំអងមានសំណាងណាអេអត់មានរឿងអីផ្សេងផ្សេងនិយាយទេប្រកាសជាមានរឿងច្រើនណាស់ដែលត្រូវនិយាយប៉ុន្តែរឿងលំអងនិងសង្ហាជារឿងដែលសំខាន់ណាមែនទេពួកយើងមែនមែនបានហើយបានហើយប៉ុន្តែសុំទោសខ្ញុំយកបាយបិឆោតមកផ្លែសុំខ្ញុំយកញ៉ាំហីជីអស់ចាំមែនខ្ញុំខំតដើររប្របមកមិនដាច់អារម្មណ៍អីនៅនេះទៅវិញនេះបាយនឹងបរហមញ៉ាំទៅតិចទៀតខ្ញុំគេយកទឹកមកឲ្យអូកុំខ្វល់នឹងខ្ញុំអីនេះទៅខ្ញុំបានញ៉ាំផ្លែស្វាយនេះបានហើយញ៉ាំស្វាយមិនកើស្វាយជូរណាស់ណាអ្វីដែលជូរស្រួលលេបជាងអ្វីដែលល្វីងណាស់នេះទៅអើស្អីល្វីងបរហមនេះមិនល្វីងទេណាញ៉ាំតែឆៅប្រើតែញ៉ាំបរហមនេះតែឆៅណាຫມອດអាក្រក់តែចិត្តល្អដូចជាពុក្រឹមថាមែនឌីអសុផលលំអងរៀងសង្ហាជាងយើងទៀតតោះទៅបើកឡានឲ្យគេសុំមកគ្នាក្របើមានដូចសង្ហាឯងវិញណាតែជាសង្ហាឯងត្រូវចតទុកមកកដុកសិនហើយខ្ញុំមិនធ្លាប់ទៅឃើញលំអងប្រើសុផលចាស់ចាំងបើដឹងថាប្រើសុផលក្មេងអញ្ចឹងខ្ញុំដាក់ដំណងសុំបើកឡានទៅហើយច្វាយស្រស់បែបនេះបើកមកជីវិតក៏មិនខ្ជិលដែរវៃណាហើយសង្ហាអើយមុខដូចសង្ហាឯងគេមិនទទួលទេយ៉ាមអីសង្ហាហ្នឹងអន់ជឿស្វររបស់ល្មងណាស់ទៅគេមិនដឹងអេល្មងជប់ផិនពួកខ្ញុំខ្នោះគេលែឲ្យខ្ញុំជីហើយជីឲ្យខ្ញុំមកជីខ្លាំងហ្នឹងណាមកឡានណាតឡាននឹងវិញកន្លែងនេះមានសញ្ញាហាងខោបណ្ដាលជីទេតែខែមានអ្នកណាមានកន្លែងជីផ្ទះផ្ដាស់ទេយីអីក៏ចិត្តក្រក់ម៉េគេទៅចោលអស់ហើយមកខ្ញុំដើរកាត់ដែរហេគាត់ឯងទៅតាមឡានខ្នោះទៅទុកឲ្យខ្ញុំបើកម្ដងមិនបានទេលោកឡាននេះខ្ញុំទទួលបញ្ជាមិនឲ្យអ្នកណាបើកក្រៅពីខ្ញុំបានគាត់ឯងស្មានតែយើងមកចេះបើកហ៎ចេញមកស្ដាប់បានទេគាត់ឯងជាស្គាល់ឡានគេបញ្ជាត្រូវតែស្ដាប់ច្បាយរបស់ខ្ញុំនឹងអង្គុយខាងនេះលោកមិនអាចបញ្ជាខ្ញុំបានទេយើងមិនសមជ្រលក់មាត់ជាមួយគាត់ឯងសោះវាប៉ះពាល់ដល់កិត្តិយសយើងថោកទាបបើអញ្ចឹងលែងដៃពីមនុស្សថោកទាបនេះទៅយើងនឹងពមៀនឯងម្ដងយកសង្ហាគាត់ធ្វើអញ្ចឹងអត់ដឹងនេះងាយគាត់ជីផងតែយកសង្ហាយកឲ្យឡានខាងក្រៅបានជិះទៅលោក
រៀបសួរលោកលោកខ្ញុំជំរាបសួរអូសុំទោសលោកស្ទះនេះឯដែលស្រីម្នាក់ឈ្មោះនីតាស្នាក់នៅនាងជាអសុំទោសអញ្ចឹងអញ្ចឹងចាអរគុណខ្ញុំឈ្មោះចន្ទាជាកូនរបស់ម៉ាក់នីតាខ្ញុំមកនេះសុំផ្ដាំលោកឲ្យជំរាបម៉ាក់ខ្ញុំផងថាសង្សារខ្ញុំគេវិលមកវិញហើយគេមកយកខ្ញុំទៅនៅជាមួយតែមិនទាន់មានទីកន្លែងច្បាស់លាស់ទេលោកសូមឲ្យម៉ាក់ខ្ញុំនៅទីនេះសិនខ្ញុំសូមបងលោកណាសូមផ្ញើម៉ាក់ខ្ញុំមករយៈសិនមិនអីទេប៉ុន្តែនាងដូចជាខ្ញុំជំរាបលាសិនហើយចាអរគុណទុកជាមុនជប់សិននាងអេម៉ាក់ម៉ាក់អូអាដាមទេកូនមានការអីម៉ាក់នីតាទៅណាបាត់ហើយនីតាទៅណាកូនចង់ជួបនីតាទេកូនចង់ដឹងថានីតាមាននៅផ្ទះទេហ៎នាងណីណានីតាទៅផ្សារជាមួយលំអងមុននេះអូដូចជាមិនសមឲ្យជឿសោះឯងមិនជឿអីអាដាមមិញកូនស្រីរបស់នីតាមរនីតាផ្ដាំថាកុំឲ្យនាងទៅណាគេផ្ញើម្ដាយនឹងយើងសិនអូកូននឹកឃើញហ៎នឹកឃើញស្អីអាដាមអេល្មងម៉េចពេលអូនទៅផ្សារជាមួយនីតានាងមានសុំអូនទៅណាទេអត់ទេញ៉ែតាមអូនរហូតមានកាយបងអត់អីទេមកចេញហាញ់តាចេះគួររនីតាម៉ាក់យប់នេះអត់នៅផ្ទះទេកូនមើលបាទដល់មកនៅហើយនីតាតាគេងជាមួយបើមានការអីមិនស្រួលប្រញាប់ហៅឆើតណាឯងអាសៀលម៉ោង2មកទទួលមីងផងបានតែមីងទៅមីកាយហើយចឹងទៅខ្ញុំមកម្ដងមិនបានទេនាងតូចផ្លែងនេះចង្អៀតណាកុំឲ្យអ្នកមីងនិងអ្នកប្រុសធំបន្ទោសខ្ញុំចឹងមិនស្ដាប់ខ្មែរបានទេខ្ញុំជាច្បាយខ្លួនណាខាត់តែខាងក្នុងនាងតូចបើកឡានអីចឹងប្រយ័ត្នមានគ្រោះថ្នាក់ខ្ញុំចង់នាំឆ្ដៃទៅលេងក្នុងបឹងម្ដងណាមិនចឹងណាខ្ញុំបើកវិញបើកចាចាំមើលណាតែម៉ាក់ទៅវិញដឹងសោះដឹងខ្មៅហ្នឹង
ត់ទោសនាងតូចជារឿងអចេតនាទេលោកនាងតូចជ្រុលដៃមានគ្រោះថ្នាក់ទៅមិនដឹងជាគាត់បន្ទោសខ្ញុំយ៉ាងណាទេស្មានតែស្លាប់ទៅវិលមកវិញបានតែមីងដាច់ចិត្តដេញខ្ញុំចោលខ្ញុំក៏សប្បាយចិត្តនឹងឈប់ដែររឿងដេញកុំតែដេញទេបើម៉ាក់មិនដេញក៏យើងដេញដែរអូខ្ញុំបានភ័យតែមីងដេញហើយនាងតូចបងកុំឲ្យដេញទេបើបាននាងតូចដេញវិញខ្ញុំបានរត់តែអស់ទៀតហើយបើយើងមិនដេញទុកក៏ដាច់ធ្វើអីទុកបានឡានជូននាងតូចទៅណេះទៅនោះណាខ្ញុំចង់ធ្វើក៏ដាច់ទៀតណាខ្ញុំទៅនាងតូចខ្ញុំបានឈ្មោះឆាតកុំប្រាពីគាត់ឯងចឹងតែគេស្ដាប់លឺច្រឡំថាយើងមនុស្សច្រឡំមនុស្សឆ្លើយបីគាត់ឯងងាត់ងាត់ទៅងាត់ទៅយ៉ាអ្ហ៎ទៅឃើញយើងនោះគាត់ចិត្តដឹងហើយយីដឹងអីម៉េចអ្ហ៎យកបីជារ៉ៃឆាតមេកតិចអាងកខ្ទេតឲ្យដូចស្ទួយគ្មានអីចម្លែកទេពូឆ្នាស់នៅតែឆ្នាស់អញ្ចឹងពូមើលបានថាខ្ញុំវាហក់ទៅតាមអង្គួចទីដីបាត់ខ្ញុំមុខជាខ្វាក់ហើយគេថាពេលដែលណាមីងត្រឡប់មកវិញគេសុំដឹងខ្ញុំចោលទៀតនឹងច្បាយពួកឯងអេច្បាយខ្ញុំអើមិនមែនច្បាយឆាតឯងទេអញ្ចឹងច្បាយអស់គ្នាតើច្បាយពួកឯងច្រើនជាងខ្ញុំព្រោះពួកឯងមិននៅមុនខ្ញុំយេខ្ញុំបើកុំតក្រកុំអីតាមតដឹងស្រីឆ្នាស់នឹងមកធ្វើប្រពន្ធឲ្យចោះបានអូវត់ដូចតែគ្នានោះបើមានអាណានៅធ្វើអីអញ្ចឹងច្បាស់ជាតដីកម្ពុជាណាបាត់ទៅហើយណាបាយឆ្លោក៏បាយទៅរបានចូលកបតយ៉ាងណាអើកុំញុំណាអើកុំញុំកុំញុំអានីតាចូលមកនីតាអូឡើងក្មេងនេះជាកូនអ្នកណាអើជាកូនរបស់មិត្តខ្ញុំម្ដាយវាមានគ្រូថ្នាក់នៅសម្រាប់ឯមន្ទីរពេទ្យឯណោះអើនាងជួយបីវាបន្តិចទៅម៉ាមីងនាងណាណោមណាអើអើកុំញុំណានាងណាស្បើមកតែបើវាមិនបាត់យំអញ្ចឹងនៅផ្ទះគ្មានកដោះគោទេនាងជួយបំបើវាបន្តិចទៅហេបំបើទេមិនកើតទេមិនកើតទេយីពុតធួយមានកូនពេញកំមុំទៅហើយនៅអៀនដល់ណាទៀតប៉ុន្តែណែលោកត្រូវទៅដោះគោភ្លាមណាទៅរយណានាងបំបើវាបិឆោតសិនទៅទេខ្ញុំអូនាងមិនដែលមានកូនទេខ្ញុំមិនដែលមានអូខ្ញុំមានកូនប៉ុន្តែកូនខ្ញុំខ្ញុំពេញកំមុំហើយឲ្យវាមកខ្ញុំហើយចេញក្រៅចុះចាច្បាស់ជាមិនធ្លាប់មានកូនទេយ៉ាងម៉េចចឹងបានជាវាលុតអញ្ចឹងម៉ងអួយគិតទៅណាហ្នឹងអូទៅបនចេះចន្ទានណាអូស្រួលហើយអញ្ចឹងខ្ញុំទៅនឹងដែរលោកសង្ហាទៅមុនជួយប្រាប់ចន្ទាផងថាខ្ញុំយឺនបាច់ហើយព
្រោះឡានខ្ញុំខូចអញ្ចឹងលំងទៅជាមួយខ្ញុំថ្មងទៅកុំឲ្យពួកគេចាំអញ្ចឹងក៏បានខ្ញុំទៅជាមួយលើលំងមិនក៏ស្ងាត់មាត់ឈឹងដែរខ្ញុំផ្លេចប្រាប់ស្វាខ្ញុំថាធ្វើឲ្យមកតាមក្រោយមិនចាំបាច់ផ្ដាំខ្ញុំជូនទៅវិញបានណាអឺខ្លាចម៉ាក់នឹងបងប្រុសខ្ញុំបន្ទោសព្រោះគាត់មិនដាច់ខ្ញុំទៅណាម៉ាម្នាក់ឯងបើគាត់បន្ទោសចាំខ្ញុំសុំទោសជំនួសក៏រឿងយើងវិញទៅរឿងអីលោកសង្ហាខ្ញុំនិយាយកុំខឹងណាខ្ញុំចង់ឲ្យប៉ាម៉ាក់ខ្ញុំចូលទៅដឹងលំអងលំអងថាម៉េចដែរខ្ញុំមិនតន់ចង់រៀបការទេចាំកាលទៅមិននឹងដែរខ្ញុំទៅដឹងទុកសិនបានទេប្រាប់ខ្ញុំអាម៉ាត់មកលំអងគិតខ្ញុំខ្លះទេខ្ញុំស្លាញ់កុំស្លាប់ប្រាប់ការណាសង្ហាអាចជប់សិនពួកផ្លូវបាត់ចោលហើយពួកគេផ្ដាំខ្ញុំមកយកល្មុននឹងជែងនៅជួយ7ចូលយកសិនហើយចាំពពុះទៅទៅមកចុះសង្ហាចប់ចាំនឹងធ្វើអីបន្តិចទេគង់តែដឹងទេសំទោលមកជួយអញ្ជូនចែកខ្ញុំផងពេលហាត់មិនក៏គ្នាឃើញនរណាម្នាក់អញ្ចឹងលំអងកំភៃមានខ្ញុំនៅទីនេះហើយអញ្តាកំភៃខ្លាចអីមកតោះមកឡើងទៅលើចេកនឹងល្មុតនៅក្នុងបន្ទប់ល្មងចូលទៅស្នាងលោកអាចចូលទៅណាតែជាមឈប់ស្រែកទៅអូនគ្មានអ្នកណាជាមកជួយអូនឯងទេនេះតែយើងពីរនាក់ប៉ុណ្ណោះមើលខ្ញុំចាជួយខ្ញុំផងអឺឯងហ៊ានដល់អញផងហ៎អាថោកទៀតអ្នកណាថោកទៀតលោកឯងឬក៏ខ្ញុំបើចង់ចុកខ្លួនឆាប់ចេញពីទីនេះទៅនឹងទៅឈប់យំទៅទៅយើងបាននឹងទៅមិនឈប់យំទេខ្ញុំក៏មិនជូនទៅផ្ទះដែរThank you.
ហេតុម៉េចកូននាងទុយមិនបានយំបាននាងទុយមិនឈប់យំទេខ្ញុំឈប់ឡានហើយណានាងទុយយំមិនអស់ចិត្តទេពេលឈប់យំសំយើងទៅផ្ទះឲ្យខ្ញុំសំទោសនៅនេះតូចចង្រៃកុំតាឡានខូចកុំអីគ្មានរឿងចឹងទេខ្ញុំបានចង់ខន់នាងតូចដែរតែខន់មិនទាន់សង្ស័យថាមិនស្រួលព្រោះមើលទៅមុខសង្ហាដូចជាមិនល្អទេពេលធ្វើឡានរួចហើយខ្ញុំក៏ប្រញាប់ទៅតាមនាងតូចភ្លាមខ្ញុំភ័យខ្លាំងណាស់ព្រោះមិនដឹងជាតរនាងតូចនៅកន្លែងណាចេះទេវតាជួយនាំផ្លូវមកចំកន្លែងគ្រាន់តែឃើញឡានសង្ហាខ្ញុំបាទក៏យល់ការតែម្ដងខ្ញុំសូមដឹងជាត្រូវអរគុណឆាត់ឯងតាមរបៀបណាទីឲ្យសូមនឹងអំពើដែលឆាត់បានជួយខ្ញុំនោះអូអរគុណកុំគិតអញ្ចឹងឯងនឹងតើមានគុណស្រ័យអីទេភារកិច្ចបម្រើចំពោះច ਵਾਈ តែប៉ុណ្ណឹងគ្មានបម្រើណាថ្មិចភ្នែកអោបដៃឲ្យគេមើលងាយច ਵਾਈ នោះទេតើមកជ្រាបរឿងនេះក៏ប្របាក់ចិត្តស្លាប់ហើយឆាត់អណិតខ្ញុំខ្ញុំជម្រាបរឿងនេះឲ្យម៉ាក់ជ្រាបណាមិនអីទេនាងតូចនាងតូចភ័យខ្លាំងខ្ញុំបានមិនជម្រាបអ្នកមីងឲ្យដឹងទេព្រោះឯងលើកមុននាងតូចក៏មិនបានជម្រាបអ្នកមីងឲ្យដឹងខ្ញុំចោលដែរយើងរួចគ្នាគ្មានអ្នកណាជាពាក់គុណឯណាទេនាងតូចអណិតខ្ញុំឈប់យំទៅនីតោអញ្ជើញខាងក្រោយទៅទេមិនទេខ្ញុំចង់គុយមកជាមួយឆាតវិញឡើងអ្នកមីងផ្ដាំឲ្យខ្ញុំលើកកាហ្វេមកជូនលោកប្រសានៅទីនេះព្រោះថ្ងៃនេះលោកត្រូវប្រសាទៅម្នាក់ឯងទេនាងតោចេញទៅក្រៅជាមួយឆាតតាំងពីព្រលឹមម៉េចចូលនីតាញ៉ាំអីហើយនៅចាខ្ញុំមិនអីទេគួយចុះមកប្រាំខ្ញុំឲ្យត្រង់មើលនាងមួយដែលមកពីថ្ងៃមុនជាកូននីតាមែនទេខ្ញុំមិនដឹងគេជម្រាបលោកថាម៉េចទៀតទេខ្ញុំនៅតែជឿថានាងនោះមិនមែនជាកូននីតាទេមើលកាលការអាយុប្រមាណអាចាស់16ឆ្នាំចុះប្តីនីតាអាយុប្រមាណដែរចាខ្ញុំដូចជាមិនចាំអាយុគាត់ទេស្លាប់ហើយគ្រាន់តែអាយុប្តីក៏មិនចាំដែរអឺពេលនីតាមានផ្ទៃពោះប្តីនីតាធ្នមនីតាទេហើយណែមានដែរជីលោកសួននាងសួរហូបប្រមាណណាហួសយ៉ាងម៉េចខ្ញុំគ្រាន់តែចង់ដឹងថាប្តីនីតាមានដែរឋានៈធ្នមច្បាច់គួរឲ្យនាងទេលោកដូចជាចង់ដឹងរឿងប្តីប្រពន្ធគេពេកហ៎
ៀងបាក់មេឃហើយថ្ងៃនេះខាត់លើខ្ញុំខ្លួនទេអូខ្ញុំបានមិនទម្លាប់ទទួលទានអីទេរាល់ព្រឹកក្រៅពីស្វាយតោះសញ្ញាជាមួយខ្ញុំម្ដងនឹងតើអញ្ជើញទៅជាមួយនៅនាងចុះទុកឲ្យខ្ញុំបាននៅចាំឡាននេះបានហើយມັນអស់មើលទេពូតោះទៅជាមួយខ្ញុំត្មងទៅមែនណាខាត់អឺយ៉ាងម៉េចណែខាត់មានបកកាយទេណាម៉ាជើងខ្សែហ៎នេះឆាប់ពីចាំអេឆាប់ញ៉ាំអីដែរខ្ញុំបានមិនទម្លាប់ចូលហាងផងទេនេះតូចណែប៉ុន្តែមីឆាក៏បានមីឆាបីចាំមកបាទមកព្រីចេញអស់ពីខ្លួនហើយមើលទៅសុំឲ្យអញ្ចឹងរហូតទៅខ្ញុំមិនណាស់មានពេលទំនេរបានជុំនីតាយនៅថ្ងៃនេះទេមេឆាតយកឲ្យបានឡើងទៅលើផងច្វាយស្រីងាកខុសច្វាយប្រុសចង់ចុះព្រេងហើយលឿនឡើងប្រយ័ត្នច្វាយនីតាយឆេបាច់ច្វាយខ្ញុំឆេងច្វាយឆាតឯងទុះត្មងឆាតនៅជជែកគ្នាដល់ណាទៀតណាឃើញទេប្រុងខ្លួនទៅឆាប់ទៅនាងតូចមានការត្រូវទៅណាអញ្ជើញគេសិនទៅមានរឿងមួយចង់ប្រាប់ឆាតឯងរឿងអីទៅនាងតូចមានគេស្រឡាញ់ឆាតឯងណាយ៉ាងម៉េចដែរនាងតូចនិយាយលេងអីយ៉ាងហ្នឹងនរណាគេមកស្រឡាញ់ខ្ញុំបាទនោះចុះបើមានมันគួរឲ្យជឿទេនាងតូចមិនគួរជឿនេះរបស់តែគេផ្ញើមកឲ្យឆាតឯងយីនរណាគេដល់នេះនេះយកទៅខ្ញុំអត់ដឹងថាក្នុងចាប់នេះមានអីខ្លះទេគ្រាន់តែដឹងថាជាខៅប៉ុណ្ណោះខ្ញុំបានដូចជាមិនយល់អាយប្រអប់នេះគឺនាឡិកាដៃឆាតយកទៅຕົកប្រៃចឹងខ្ញុំគ្រាន់តែប្រាប់ឆាតយ៉ាងខ្លីថាបាននេះស្រឡាញ់ឆៅអាយក៏ចាប់នេះជាខៅដែលខ្ញុំទិញឲ្យឆៅតែមិនទាន់ហ៊ានឲ្យឆៅនាងតូចទុករបស់នេះជូនដានីវិញចុះខ្ញុំបានមិនហ៊ានទទួលទេឯរបស់នាងតូចខ្ញុំបានទទួលហើយសូមអរគុណយ៉ាងច្រើនបាទដានីស្រឡាញ់ឆាតឯងណាស់នាងប្រាប់ខ្ញុំថាបើឆាតឯងព្រមនាងនឹងជួយជ្រោមជ្រែងឲ្យគាត់ឲ្យឆាតឯងមានលទ្ធភាពទៅដណ្ដឹងនាងបានខ្ញុំបានមានគូដណ្ដឹងរួចហើយនាងតូចម៉េចក៏ខ្ញុំមិនដឹងនេះណានាងបោកខ្ញុំអស់មួយថ្ងៃអលែងនាងនឹងខកចិត្តខ្ញុំក៏អាណិតនាងដែរតែធ្វើម៉េចបើឪពុកខ្ញុំ
ទៅនិយាយកូនគេរួចហើយចាស់ឆាត់ឯងចិត្តកាងកាមិនធន់ដឹងដែរព្រោះសម័យខ្លួនខាងស្រីមិនធន់យល់ព្រមអញ្ចឹងគេអត់ឆ្លាញ់ឆាត់ឯងទេនាងនោះដូចជាមិនឆ្លាញ់ខ្ញុំទេតែម្ដាយនាងឆ្លាញ់ខ្ញុំណានាងនោះមានវាក្របាទក្រដូចតែខ្ញុំដែរបាទគេមិនឆ្លាញ់ឆាត់ឯងទេឆាត់ឯងឆ្លាញ់ដល់នេះវិញទៅម្ដាយពុកនាងក៏ផ្លោតតែខ្ញុំបាទឆ្លាញ់គេឆ្លាញ់ស្ទើរបាត់មុខមិនបាននាងតូចខ្ញុំបានមិនដឹងជិះបានអ្វីសងគុណនាងតូចទេនាងតូចមានគុណមកលើខ្ញុំបានច្រើនកុំនិយាយពីគុណស្រីអីខាងខ្ញុំសងគុណខាត់មិនរួចទេណែខាអាយខាត់ខាត់អាយដឹងទេច្បាស់របស់ខាត់អាយគួយចិត្តរឿងអីទេសងំយំក្នុងបន្ទប់មកខ្ញុំអត់ដឹងដែរនីតាព្រោះខ្ញុំមិនបានសង្កេតឆាតឯងបំរើចវាយតែមិនចេះមើលទឹកមុខចវាយទេនីតាអើយកុំទៅខ្វល់រឿងទេគិតតែពីរឿងខាងងារយើងតែកុំឲ្យទៅត្រូវមាត់បានហើយគេសប្បាយគេមិនដែរហៅរកយើងដូច្នេះរឿងការទុកជារឿងរបស់គេទេឆាតឯងកុំអាត្មានិយមពេកណារឿងសក់ទុកចវាយត្រូវតែដឹងចុះខ្ញុំធ្វើម៉េចហ្នឹងនីតាណែអាចជំងឺនឹងផែនមិនទាន់មានក្បួនព្យាបាលទេអីបាននីតាយល់ចិត្តច្បាយខ្ញុំជួយរកឆ្នាំព្យាបាលឲ្យនាងផងទៅអូតាមខ្ញុំយល់ណាឆ្នាំព្យាបាលនេះឆាតឯងដឹងជាងខ្ញុំណាចេញនេះតើប្រហែលថ្ងៃនេះខ្ញុំសង្កេតឃើញនាងតូចដូចជាមានកង្វល់រឿងអ្វីខ្ញុំបានប្រហាក់ចិត្តណាស់ដែលឃើញមុខនាងតូចអញ្ចឹងខ្ញុំស្គាល់កង្វល់រឿងអីទេខ្ញុំបានមិនជឿមនុស្សយើងពេលសប្បាយមិនដែរបង្ហូតទឹកភ្នែកទេហើយនាងតូចចុះស្គមច្រើនណាស់ចង់ចាប់ស្លាប់កាន់តែប្រសើរណោអត់ព្រួយអីទេតែចង់ស្លាប់គេមិនដែរយកការស្លាប់មកដោះស្រាយបញ្ហាលំបាកទេនាងតូចត្រាប់ខ្ញុំណាចាប់បាក់ខ្ញុំស្លាប់ឆាតឯងនឹកខ្ញុំទេគាត់តែស្គាល់គ្នាពេលបែកគ្នាគេអាឡោះអាឡៃតម្រំខ្ញុំបានត្រូវមាត់នាងតូចព្រឹកល្ងាចប្រកាសជានិកនាងតូចអាចថាខ្ញុំបានទេព្រួយចិត្តរឿងអ្វីនេះប្រកាន់ណាឆាតឯងមិនអាចជួយខ្ញុំបានទេមិនបានខ្ញុំបានមានរឿងសបាយមួយចង់ជម្រាបនាងតូចរឿងអីសុំប៉ាយនាងតូចចូលហាងម្ដងនាងតូចស្មានតែខ្ញុំអត់លុយណែឆាតឯងបានលុយពីណាមកនាងតូចសាក់ទាយមើលចៃលុយត្រេះតែនេះឲ្យនាងតូចស្មានតែខ្ញុំព្រមយកមេតកូនតដឹងឲ្យគេមិនស្រឡាញ់ខ្ញុំបានផងបានអីគេឲ្យខ្ញុំមិនពីណានឹងត្រីឆ្នោតវត្ថុណាដើម្បីថ្លែងអំណរគុណនាងតូចខ្ញុំសូមអញ្ជើញនាងតូចទៅញ៉ាំហាងញ៉ាំហាងវិញតើហាងចុះប្រងអញ្ជើញទៅខាងមុខវិញអូអញ្ជើញនឹងតូចញ៉ាំបានច្រើនទៅខ្ញុំញ៉ាំមិនចូលទេឆា
នេះតូចអាចប្រាប់ខ្ញុំពីមូលហេតុនៃការព្រួយរបស់នេះតូចបានទេម៉ាក់ឲ្យខ្ញុំមានប្តីហើយអូព្រឿងប៉ុណ្ណឹងក៏ព្រួយដែរខ្ញុំឃើញតែរឿងអីធម្មតាទេនេះតូចឪពុកម្តាយតែតែចង់ទុកដាក់កូនចៅឲ្យមានគ្រួសារអញ្ចឹងហើយអ្នកមីងក៏កាន់តែចាស់ហើយអ្នកបោះធំក៏មិនព្រមយកប្រពន្ធហើយបាននឹងតូចមិនព្រមទៀតនោះអ្នកមីងពិបាកចិត្តស្លាប់ហើយណាហើយយល់ព្រមតាមគាត់ទៅនឹងតូចហើយខ្ញុំមិនស្រឡាញ់គាត់ទេមិនអញ្ចឹងគេមិនស្អាតណាអើគេថកាយដែរខ្ញុំមិនដែលឃើញទេគ្រាន់តែដឹងថាគេជាដុកទ័រអពុកគេជាមិត្តស្និទ្ធស្នាលនឹងប៉ាខ្ញុំតែគាត់នៅរស់ហើយគាត់សន្យាថានឹងសំគមយើងទាំងពីរអូបងហានគេជាដុកទ័រប្រសើរហើយនឹងតូចគួរតែសบายរីករាយទៅពេលឈឺស្កាត់រត់រកគេមិនស្រួលទេណាគ្នាឯងទៅវាស្រួលជឿតាមអ្នកមីងទៅដល់ពេលការរួចទៅនឹងតូចនឹកថាខ្ញុំនិយាយត្រូវមិនខានខ្ញុំនិយាយទៅថាខ្ញុំស្រាប់មិនចោលទេមនុស្សមិនស្រឡាញ់គ្នាព្រោះនៅជាមួយគ្នាកើតដែរនឹងតូចឆ្លប់ឃើញគេហើយនៅមិនឆ្លប់ឃើញទេហើយក៏មិនចង់ឃើញគេសោះត្មងមិនស្ទាំឃើញគេផងស្អប់គេទៅហើយនេះបានចង់ទីចាញ់មុនប្រយុទ្ធមែនខ្ញុំបានថប់ទៅឃើញគេហើយបែរជាស្រឡាញ់បាត់មុខមិនបានកំណាំក្តីមិនខាតសំអងក៏ថាមិនចិញ្ចឹងហើយបើមកហ៊ានបខំថាបានចាំជួយសែងលំអងទៅដុតផងហើយជប់ខាងទៅខ្ញុំនិយាយលេងទេគិតតែពីរឿងញ៉ាំយើងនេះវិញរីលិនក្រអូបហើយចិនដាខ្វល់ខ្វាយចង់តែណែបនិតលួចបងយូរហើយលើកែវមិតពេលនេះជួនចិនរតែចង់បានបងកំពោកណែលើអត់ណាស់ឡើយចងជឿចងមិនខំទេស្រីសងស្នេហ៍ពិសីលើពីសងខាបងស្នេហ៍អូនពិតណាស់ប្រែតាវ៉ាមានស្បត់ប្រជាជនត្រកលយ៉ានបើស្មងប្រោស្មាំងលើរូបអូនស្មានស្រីគ្មានអ្វីព្រៀបបានយើងរួមរកតាបានអស់ហើយI'm sorry.
ឹងតែថាវ៉ាមានស្មត់តែចាជួនប្រកលៀងបើស្មងត្រូវស្មាំងលើរូបអូនបងអូនអាស្រ័យគ្មានអ្វីព្រៀបបានយើងរួមរកការបានអស់ហើយយើងរួមរកការបានអស់ហើយយើងរួមសុខសាន្តបានអស់ហើយខ្ញុំចឹងមិនឃើញដាច់ភ្លើងទេស្អោះសឹងស្លាំអ្នកណាគេលើពូកើតឡើងអញ្ចឹងគ្រប់ចាខ្ញុំរៀបចំបន្ទប់ជូននេះតាថ្ងៃនេះជូតអត់ឲ្យស្អាតណាយកមិញមុនគេងខ្ញុំជូតអត់សឹងស្លាំចាអត់ក៏តែដែរហើយមកកថាជប់មិញជូតស្អាតអូប៉ាជាមមើតធ្លាក់ពីលើក្រែទេដឹងស្ពាយទៅណាអូគេសុំច្បាប់ទៅធ្វើបន់ណាតែម៉ានថ្ងៃពីថ្ងៃអឺគ្នាជួសស្ពើឯងធ្លាក់ពាក់ហឺហាពាក់នាឡិកាហើយនឹងជៀនទៀនឯងច្រឡំទេដឹងប៉ុណ្ណាថាដល់ណាមានដល់ប៉ុណ្ណឹងនោះគ្នាក្រសឹងស្ងាត់ដំបូងគ្នាថាច្រឡំដែរតែគ្នាមើលហើយមើលទៀតនៅតែប្រជាស្គាល់ឯងដដែលហ្នឹងប៉ុន្តែពេលប្រទះភ្នែកគ្នាដូចជាគ្មានភ្នាក់ផ្អើលអីសោះធម្មតាមនុស្សស្គាល់គ្នាជួបមុខគ្នាក៏ភ្នាក់ផ្អើលបន្តិចដែរត្រង់ហ្នឹងហើយដែលថាគ្មានមនុស្សម្នាក់ដូចស្គាល់ឯងបែបបាត់ណាថាកាលនោះគេចេញពីហាងអាវតម្រុយក្នុងខោអូយស្អាតអស់ចាប្លែកមែនណាអត់ក្រែងដល់ឆាតខ្ចីក៏អាចទៅពាក់ដឹងអញនិយាយអញ្ចឹងក៏បានប៉ុន្តែបើខ្ចីក៏អាចគេក៏គ្មានអ្នកណាគេឲ្យខ្ចីមាសពេជ្រពាក់ប្រងព្រៀនអញ្ចឹងដែរណែមកຕົកហ្នឹងសិតតែមិត្តភក្តិគេអូណែហើយឡានគេថ្មីទៀតណាណែឯងច្រឡំគេដឹងឆាតមិនចេះផតទេនេះជឿថាប៉ាំងជាមាននរណាម្នាក់ស្តៀងគេថ្ងៃដែលគេសុំគ្នាទៅធ្វើបន់គ្នាបានទាំងចូលបន់ជាលេខជាកាក់ទៀតផងណាតែស្នេហ៍គ្នាមិនទាន់ប្រើវ៉ែនតានៅឡើយទេណាខ្ញុំបាទក៏នឹកនាងតូចដែរចេះតែគិតថាមិននឹងបានឯណាបើកឡានជូននាងតូចទៅសាលានាងតូចដឹងទេយំមិញខ្ញុំបាទគេងមិនលក់សោះបន់ឲ្យតែភ្លឺខ្ញុំបាទខំដើរកាត់តាមភ្លឺស្រែរួនមកដល់ខ្នល់ឡាននឹងអាចឆាំមកដល់ផ្ទះ
ហើយខ្ញុំបានមិនដឹងបានអ្វីផ្ញើនាងតូចទេមានថាកតណាបំដងខ្ចីនេះបងប្អូនគេឲ្យម្នាក់មិនតែងហើយពងផ្ញើជូនកសោនាងតូចផងអូខ្ញុំបានទៅកាន់ដងជូននាងតូចទេប៉ណ្ណាប្រកបជាច្រឡំម្សិលមិញប៉ណ្ណាប្រាប់ខ្ញុំថាឃើញឆាតឯងទៅញ៉ាំការគេនាងតូចចូលចិត្តនិយាយលេងដល់ហើយខ្ញុំបានទៅបន់គេតាថាខ្ញុំទៅគេថាឆាតឯងស្លៀកពាក់ស្អាតបាត់ណាមានមាសពេជ្រនាឡិកាពាក់ទៀតបោះទុកលក្ខណ័យណាឥឡូវហាចង់អស់សម្លើយណាខ្ញុំនាងតូចដេកឃើញខ្ញុំមានក្អាយថ្មីទៀតទេក្រៃពីក្អាយថ្មីដែលនាងតូចទិញឲ្យបាទខ្ញុំទៅញ៉ាំការចាំមិនលាក់ទៅអីហើយយកក្អាយថ្មីនោះស្លៀកពាក់បាត់ទៅហើយគេថាឆាតឯងមានឡានថ្មីស្លាងបាទទៀតណាបាទមានឡានថ្មីខ្ញុំមានមានមែនណានាងតូចគឺឡានបើកសប្តាហ៍ថ្ងៃហ្នឹងណាមែនឡានហ្នឹងទេគឺឡានស្ទាល់ខ្លួនឆាតឯងណានាងតូចជឿគេដែរអត់ជឿទេតែសួរសាកលមើលទៅណាចេះសួរសាកទៅកើតណែនាងតូចដងនេះឆ្ងាញ់ទេអូឆ្ងាញ់ដងនេះឆ្ងាញ់ណាស់មើលណាខ្ញុំញ៉ាំអស់មួយទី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 មើលមកយើងរៀបការទៅណាលើកចាំមើលណាអូខាច់កងាណាអូក្រាំឲ្យទៅយកមកខ្ញុំមកមកឆាប់ឡើងមកយកទៅអីថាឲ្យខ្ញុំអេអេនិយាយទៅអេអេណែអេមីងតូចមិនទៅលេងចេះណែអេមីងតូចចូលចាំបាត់ទៅទឹកជប់ហើយមីងតូចលេងអីចឹងចូលទឹកចាំបាត់ណែមីងតូចអូជប់បាញ់ទៅជប់បាញ់លេងចឹងមីងតូចវ៉ាញ់ឆៃអីហ្នឹងថ្ងៃនេះសំណាងហើយបានជាផានស្រោចទឹកឲ្យច្បាស់ទៅត្រូវឆ្នោតចំចោះចាមែនដូចកូនក្មេងមិនតន់លេងបៅហេក្មេងមិនតន់លេងបៅណាចេះកាន់ទុយោវ៉ាញ់ទឹកមានផ្លូវហើយជាវាយសំណប់ចិត្តរបស់ឆើតឯងហ្នឹងកំឡូឡាជួយរកសពតអាយបងខ្ចីមួយមកអេចេះទៅធ្វើអីធ្វើអីក៏ដោយកុំអាសួរអអូយកមួយនេះក៏បានដែរថាម៉េចខ្ញុំតើស្រីដល់ឡាយទេណាយ៉ាងណាក៏បងត្រូវទៅយកដែរកុំមត់ណាអេអេឈប់សិនបើដំ
្លៀតពាក់សំពត់អាវនេះមកហើយទៅជាមួយខ្ញុំខ្ញុំមិនឆ្លៀតទេលោកណាប់ខ្ញុំទៅណាស្ដាប់ខ្ញុំសិនណាទៅណាក៏ដោយឲ្យទៅឆ្លៀតពាក់សិនអាដាមកូនមកខំនាំនីតាទៅណាបាទម៉ាក់ពួកម៉ាក់កូនជាសង្សាររបស់កូនស្រីនីតាគេចង់ស្គាល់ម្ដាយក្មេកគេទើបកូននាំនីតាទៅគូបកងគ្នាមើលតាមម្ដាយនិងកូនមានលក្ខណៈខុសគ្នាកន្លែងណាខ្លះខ្ញុំទៅទេខ្ញុំមិនដែលឆ្លៀតពាក់អញ្ចឹងផងកុំមកខំនាងណាដាមមកគេចង់ដឹងច្បាស់មិននាំគេមកផ្ទះយើងគេមិនមកទេគេចង់ឲ្យកូននាំនីតាទៅតោះនីតាទុកដូចជាខ្ញុំនាំនីតាដើរលេងម្ដងទៅចុះអាយ៉ាបងប្រុសខ្ញុំថ្ងៃនេះបាត់ប្រែកំណត់ឡើងវិញនេះហ្នឹងចេះប្រមូលបងស្រីនីតាដើរលេងណាយក៏បាយគាត់ខកចិត្តបងនីតាទៅជាមួយគាត់ម្ដងទៅកូនមកខំនីតាឲ្យទៅយ៉ាងណាយ៉ាងណាកូនទៅទទួលខុសត្រូវណាខុសត្រូវយ៉ាងម៉េចម៉ាក់បងឯងគិតខ្លួនឯងទៅដឹងហើយម៉ាក់ជឿទៅវិញអត់នេះព្រឹកនេះម៉ាក់អត់និយាយទៅណាទេអត់ទេកូនចង់សុំម៉ាក់ទៅណាទៅផ្ទះពួកម៉ាក់ទៀតហើយហ៎ម៉ាក់ថ្ងៃខួបកំណត់ទៀតមកដល់ហើយមិនគិតរកទិញអីវ៉ាន់អីទេគិតតែចង់ដើរលេងតិចថាដល់ថ្ងៃខ្វះនេះខ្វះនោះទៅកូនតកលម៉ាក់ព្រោះតែជួយបានហើយតាមចិត្តកូនមិនចង់ទៅធ្វើផងកូនចង្គួតម៉ាក់នៅរួមម៉ាក់ចិត្តទៅធ្វើឲ្យទៅចាំថ្ងៃក្រោយមានប្តីស្រីចង់ធ្វើមិនធ្វើចែកចិត្តចោះហើយថ្ងៃនោះពូដណ្ដឹងកូនគេមកផងណាម៉ាក់ហើយគេមកធ្វើអីទោះម៉ាក់អំហៅក៏គេមកដែរព្រោះគេចង់ឃើញខ្លួនឯងយូរហើយកូនចង់ឃើញមកគេទេស្មានតែខ្លួនឯងនឹងខិតរួចហ៎ម៉ាក់ចង់ចិត្តគូខ្លួនឯងឲ្យឆាប់ឆាប់ទៅឯអាដាមជីផងម៉ាក់មិនទៅខ្វល់ប្រមាណទេកូនកុំខ្វល់នឹងកូនពេកម៉ាក់ម៉ាក់ថ្ងៃនេះកូនឲ្យឆាប់ជូនកូនទៅកែវបានទេអើទៅចោះប្រយ័ត្នប្រយែងណាតិចទៅជាមួយនារីប្តីស្ដាស់ចោះហៅឆើតឲ្យជូនទៅណាចាអេឆើតជូនឡានឯណាចិត្តឲ្យចិត្តឲ្យបានតែក៏អាចខ្ញុំហាត់ទៅទឹកជោគអស់ហើយអត់មានអីឆ្លៀតទេអាយ៉ាប្រប៉ះទៀតហើយតាមកមានអីឆ្លៀតទេឆ្លៀតកម៉ាក៏បានដែររៀបចំឲ្យលឿនឡើងលើទេបាទខ្លួនឯងនិយាយគេអញ្ចឹងខ្លួនឯងមិនខ្លាចគេខឹងទេថាទៅចេះខឹងទេម៉ាក់ដល់ហើយកូននេះមិនក៏លើកមកខ្ញុំដាច់ឆ្ងាយម៉េចកំភៃគេដល់ហើយតាពួកគេណៃណាណែនោះនៅខាងនោះស្លាប់ហើយខ្ញុំមិនហ៊ានឆ្លងទឹកទេតែចុះទូកទៅចុះអត់ទេលោកទូកនឹងទៅណាត់ខ្ញុំជិះមកអីទេហើយខ្ញុំអត់ទេហែទឹកទេណាលោកអីទេលោកភ័យទេនីតាចាភ័យចុះកាលពីនីតាឆ្លងទន្លេលើកមុនភ័យខ្លាំងទេខ្ញុំមិនដាច់ឆ្លងទន្លេទៅណាទេលើមិនដាច់ឆ្លងទន្លេអួយហេតុម៉េចបានជានីតាមានកូនលោកចង់និយាយពីស្អីណាកូននីតាប្រកែអៀនដោយម៉ែអញ្ចឹងដែរទេលោកទោះធ្វើអីចង់ដឹងទៅណាម៉ែអាយុជិត50ឆ្នាំអៀនប៉ុណ្ណឹងទៅហើយតម្រាំកូនអៀនប៉ុណាទៀតនីតាមានដឹងថាចរិតស្រីក្មុំនិងស្រីមានប្តីខុសគ្នាយ៉ាងណាទេនីតាប្រកាសជាដឹងរឿងនេះច្បាស់ខ្ញុំមិនយកចិត្តទុកដាក់ដ
លើរឿងកប៉ៃកប៉ុងជារឿងធំណាណែចរិតពីធម្មជាតិនិងចរិតខ្លាញ់ប្រឡំគ្រាន់តែចេញមកគេដឹងភ្លាមលោកបាត់ប្រកែណាក្នុងរឿងនេះមើលទៅមិនទាន់ហ៊ានថាប្រកែទេគ្រាន់តែល្មមទីមិនចេះខុសមិនក្លោកទៅនីតាប្រាប់ខ្ញុំតាមត្រង់បានទេហេតុអីបានជានីតាមកនៅផ្ទះខ្ញុំក្រែងលោកដឹងថាខ្ញុំគ្មានផ្ទះសំណាក់ដែរចុះផខ្ញុំថាមានប្តីមានកូនធ្វើអីចុះបើខ្ញុំមានប្តីមែនខ្ញុំឋានឯកុំមិនក្លោកដឹងជាខ្លួនខ្ញុំម៉េចនាងឲ្យខ្ញុំបង្ហាញសាកលោកមើលហ្នឹងឡើយអូអូមានប្រយ័ត្នខ្លួនអីបន្តិចណាសោះមើលតែនៅលើគោកអូយកឯងណែព្រមចាញ់ខ្ញុំត្មងទៅមាញ់មិញនេះបេះដូងខ្ទប់ប្រាប់ខ្ញុំថាមិនធ្លាប់មានអាណាអោបទេហើយស្ព័រនេះបញ្ជាក់ថាទើបតែស្គាល់ច្រមុះជាលើកដំបូងយកឯងមាញ់បងណាទៅអីលុបពាក្យលោកចេញទៅហៅបងមួយម៉ាត់មកបងលេងខ្ញុំគ្មានបងគ្មានអត់អីទេលេងចាប់ព្រាមទៅលេងអ្ហ្នាអូនជាសង្សារក្នុងសុបិនរបស់បងបើអូនមិនទទួលស្គាល់បងបងអោបអូនឲ្យតាល់តែព្រមហៅបងតើមិនឡើយលាក់អត់ទៅបងកុំព្រឹកលេចមិនឲ្យគិតជឿខោជីវិតខ្លាចិត្តស្រីរេដូចចង់ស្រស្វ័យបារុងអូនព្រៀមដូចជាផ្កាស្វ័យបាសំឆាយដូចកូននីនឹងហើយខុសគ្នារូបយើងទាំងពីរតែចិត្តតែមួយលើវ័យនារីថ្ងៃមួយចិត្តពីអនុសាវរីយ៍ពុំអស់ក្លិនដោយច្រឹងទន់ហើយទឹកស្មានសន្តាយបាយឲ្យលើរលាយបាត់អង្គមងចិត្តអូនមងតែមិនជឿសោះមិនជឿឲ្យចង់ដៅណាំនឹងក្រុមហោមចង់លែងទេតាក៏ញាប់តែខាងពូនស្អាតអញ្ចឹងប្រមណាទ្រាំបានសូមបីសថាបើគំសល់យ៉ាងគង់តែវាជ្រុះរួមមួយមិនខានគួតគល់សល់យ៉ាងទូលងព្រះបាននឹងចានមី
ជឿសោះមិនជឿឲ្យចង់តែឬណាំតែចង់អោមផងគ្រប់ទាំងថាលេងទេតាប្រញាប់តែខឹងពូនស្អាតអញ្ចឹងប្រុសណាទ្រាំបានសូមបីសក្ថាបាត់គ្រឿងកលយានគង់តែវាជ្រុងរួមមួយមិនខានទួតស្គាល់កលយានរួមព្រាបានចានមីតើហេតុម៉េចក៏អូនយំអូនខឹងនឹងបងតែយើងកុំតបាយគ្នាទៅដែរតែជួបគ្នាបានប្រយោជន៍អីកុំនិយាយពាក្យនោះបងមិនឲ្យអូនបាយចេញពីបងដាច់ខាតចាំបងមានគូទៅដឹងហើយនោះអូបងអាចដោះស្រាយបានតែបងបារម្ភតែពីរឿងអូនវិញទេមិនបាច់គិតពីអូនទេហេតុម៉េចក៏មិនឲ្យបងគិតទៅវិញអូននឹងជម្រាបម៉ាក់ថាអូនស្រឡាញ់បងឯងអូនមិនឲ្យរៀបការជាមួយអ្នកណាទេម៉ាក់អូនប្រកាសជាមិនព្រមឲ្យអូនស្រឡាញ់បងទេព្រោះបងក្រណាស់ក្រទាំងចំណេះក្រទាំងក្រុមសម្បត្តិនិងបុណ្យស័ក្តិតែបងមានសម្បត្តិមួយដែលអ្នកផងមើលមិនឃើញដែលអូនប្រាថ្នាចង់បានបងដឹងទេវត្ថុពិសេសនោះធ្វើឲ្យអូនស្រឡាញ់បងមួយថ្ងៃទៅមួយថ្ងៃទៅប្រហោបាត់មុខបងមិនបានណាកាលបងទៅស្រែប្រមាណថ្ងៃអូននឹកបងណាបងអាចទៅបងខាប់មកវិញបងមានអីពិសេសពិសាទៅដែលធ្វើឲ្យអូនស្រឡាញ់បងយ៉ាងនេះមានគឺបែបដងនេះចិត្តបងពិសេសណាជាចិត្តអត់ស្មត់តស៊ូសន្តោសប្រណីចេះការពារកេរ្តិ៍ឈ្មោះពងតកលអងតែថ្ងៃអនាគតអូននឹងមានសុភមង្គលអូនតូចសុបាយទេមកលេងចំការនេះអ្នកចាំចំការនេះដូចជាគោរពបងណាចាំម្ចាស់ចំការគេមិនដែលមកទេម្ចាស់ចំការជាចុវាយរបស់ពុកបងគាត់ចាស់ហើយមិនស្ូវដើរទៅណាទេមានតែកូនប្រុសគាត់ទេយូរយូរគេមកលេងម្ដងព្រោះគេមានការងារច្រើនណាក៏ប្រុសគាត់ធ្វើការងារអីទៅបងគេជាដុកទ័រហើយឈ្មោះដួងច័ន្ទហ៎ឈ្មោះដួងច័ន្ទអឺឪពុកឈ្មោះសម្បត្តិនោះមែនទេអូនស្គាល់គេដែរតោះទៅវិញបាទដឹងថាចំការនេះជារបស់គេនោះអូនមិនណាជាន់ទេគេចិត្តល្អតាអន្តូចតែគេនោះជាគូត្រដឹងរបស់អូនណាអូនស្អប់គេណាស្អប់បងសង្ស័យតើការហើយបាត់មុខគេមិនបានភ្លេចឯបងអស់ស្រឡាញ់បងដែរតែតែជិះខំធ្វើមេដាកឲ្យដានីទៅវិញគឺអងចង់សាកចិត្តបងមែនតាអាក្បួនសាកលោពិសោធន៍ចិត្តរបស់ហ្នឹងឯងដូចជាមិនស្រួលសោះចុះបងស្រឡាញ់ដានីមែនតាចាប់ទុកជាកម្មរបស់អូនចុះប៉ុន្តែឥឡូវកម្មដានីទេដានីខ្មាស់បងមិនហ៊ានជួបមុខបងថ្ងៃបងកំណត់អូនបងមិនដឹងបានអ្វីចង់ដែរអូនទេមើលប្រាប់បងមកមើលអូនចង់បានអីចង់បានបងទាំងមូលចង់បានបងទាំងមូល
ត្រាយខ្ញុំចង់ឲ្យអាយទៅចូលរួមដែរចង់ឲ្យខ្ញុំចូលរួមចាកុំអីលំអងខ្ញុំខ្មាស់ឆាតណាខ្ញុំពុំអាចទៅជួបមុខគេបានទេអាថ្ងៃនោះឆាតអត់នៅទេគេសន្យាប់ម៉ាក់ទៅស្រុកមួយថ្ងៃប៉ុន្តែខ្ញុំខត់ឲ្យនៅជួយរៀបចំប្រឹងថ្ងៃបន់មិនអាចទៅស្រុកអាឯងទៅល្ងាចមានជួបគេណាឮថាថ្ងៃនោះគូដណ្ដឹងឯងគេមកដែរមែនទេមិនក៏ដឹងបងដាវ៉ាន់និយាយថាគូដណ្ដឹងឯងជាមិត្តរួមជំនាន់ជាមួយគាត់ណាកុំនិយាយពីគេគិតតែឯងសំខាន់ណាតែខាងគ្នាលែរាប់អានហើយណាគ្នាទៅហើយបងអត់ដឹងខាងខ្ញុំនឹងម៉ាក់មិនព្រមរត់នេះតាឲ្យនឹងឯងម៉ាក់មិនឲ្យបងយកនេះតាធ្វើប្រពន្ធទេណាបងអស់ផ្លូវហើយប៉ុន្តែបើបងស្នេហ៍នេះតាចាំអូនជួយអូនគិតជួយបងយ៉ាងម៉េចគេសើបរត់នេះតាព្រោះចិត្តបងទៅជួបនាងតែបងត្រូវសន្យានឹងអូនសិនណាសន្យាអីនិយាយមកបងឈប់ធ្វើមុខកញ្ញាហើយយកជួយលេងតាមនេះចឹងព្រមមកអញ្ចឹងអក្រក់មែនណាហើយជួយរៀបចំបានខួរកំណើតអូនឲ្យចាប់ចុងចាប់ដើមទទួលបានល្អនេះបានចាំជាបងប្រុសរបស់អូនភារកិច្ចទទួលភ្ញៀវអូនប្រកល់ជូនបងអូនឯងនេះខិលណាបាននាងតូចព្រោះដាក់ប៉ុណ្ណឹងមានទោះខុសអីស្វាគមន៍មិត្តនាងតូចតាណែលំអងណែមករឿងម្ល៉េះខ្ញុំជួយច្បាយខ្លួនណាបាក់ចេះព្រាមទៅលំអងបងតៃណាកំតៃបងអនខំកាត់ក្អាយថ្មីថ្មីជូនបងតែជាមិនបានចូលរួមទៅវិញចង់ឲ្យបងគួរធៀមហ៎បងមិនអាចនៅមើលគេឲ្យសង្សារបងរំនៅមុខកាត់ទេរឿងអីអនរំជាមួយគេបើអនមិនដាច់ស្គាល់គេផងណាកុំធ្វើអញ្ចឹងនាំតមកអូនសង្ស័យហើយខឹងនឹងបងតែគាត់ដេញបងចេញនោះរឿងធំថ្មងហើយស្អែកបងមកវិញហើយជូនអូនដែរលេងទៀតបងតៃណាកុំអីបងមិនហ៊ានយកទេបងតែណាអូនសម្លាញ់ហ៎អូឆាតឯតើណានោះពូនៅកំសាន្តម្នាក់ឯងចឹងខ្ញុំមិនបានជួយពូទេនេះលើកថាគូតដឹងនាងតូចមកផងពូចាំមើលមុខមាត់គេយ៉ាងម៉េចចាំប្រាប់ខ្ញុំផងហេឡាប់ខ្ញុំហើយហ្នឹងអត់អីទៅចាខ្ញុំដឹងម្នាក់អីមុខជារវល់ខ្ញុំមកឡាប់ហើយកុំទៅអីហីមិនអីទេពូស្អ
ឯងខ្ញុំមកវិញខ្ញុំជួយរៀបចំទុកដាក់ពូណាខ្ញុំលាហីធ្វើអីដងណាកោបាតាក្រំទៅតែអូមានស៊ីមានចុកអូមិនដែលមានមុខអក្រំទៅបើប្រើវិញមានមុខអក្រំរហូតអូលាក់ឆុងអីលាក់ឆុងណាពូមិនចឹងទុកចាញ់ហ៎អងកូនជីធូអំស្រីកូនទេជំរាបសួរអំស្រីល្អឈ្មោះអ្នកកូនស្រីអ្នកក៏ស្អាតមកដែរចាមានកាយល្មមអូនីតាមិនក៏អូនមកនៅទីនេះទៅវិញម៉ាក់អំស្រីសុំទូខ្ញុំសុំជួបអូននីតាមកផ្លែចេណាគេនឹងអូប្រហែលផងថ្លៃលំអងហើយស្អាតណាស់អូនមានដឹងថាបងអូនប៉ុណ្ណាទេប្រាំបងមើលមាននឹងបងខ្លះទេអត់ទេពិតជាអត់មែនណាបងខ្ទប់ទួបេះដូងអូនទេកុំបានចិត្តពេកណាម៉ាក់នៅចាំនៅខាងក្នុងឯណោះចុះកូនក្មុំអូនអត់ចាំទេអីថ្ងៃនេះអត់មកទេហ៎លោកណារំលឹករឿងនឹងស្បែកអីទៀតបើបងស្មានមិនខុសទេម៉ាក់អូននិងម៉ាក់បងត្រូវរើគ្នាទើបឲ្យអូនប្រឡំខ្លួនមកនៅផ្ទះបងមែនទេអូនឆ្លើយមកមើលអ្នកមិញម៉ាក់លោកហ៎ម្បងខ្ញុំខ្លាំងណាស់សម្រាប់ខ្ញុំសុខចិត្តមិនណឹងណែមាត់នេះកុំខ្ញុំកុំលោកទៀតណាយល់ព្រមមកនៅផ្ទះបងហើយដូចជាយល់ព្រមធ្វើជាប្រពន្ធបងអញ្ចឹងម៉ាក់អូននិងម៉ាក់បងរៀបចំឆាកល្ខោននេះពិតជាចង់សាកលោចិត្តបងហើយអានាគូតដឹងឯងលំអងគេអត់មកទេអត់មកឬមិនទាន់មកដល់ចង់អ្នកមណៅពួកយើងស្គាល់ឯហ្នឹងបងតាបានអានាគូតដឹងលំអងមិនទាន់ឃើញមកទេពេលមកដល់ចាំមក5ណាគេប្រកាសជាមកទេបងតាបានប្រកាសជាមកអោះជំរាបសួរណាមីងអរគុណក្មួយលំអងកូនចូលទៅក្នុងទៅគូដណ្ដឹងកូនចាំប៉ាណាខ្ញុំទៅក្នុងមកផ្លែសុំទោះក្មួយបងតាបានយើងទៅក្នុងលំអងជំរាបសួរអ៊ំប្រុសកូនទៅជំរាបសួរលំអងល្អហើយក្មួយអត់ជំរាបសួរបងប្រុសកូនទេហ៎អូណាយមិនបាច់ទេក្មេងក្មេងវាអៀនគ្នាយ៉ាងចឹងហើយចាតែចានកូនកូនឯងមានអីចងដៃប្អូនទេណាយកទៅបំពាក់ឲ្យប្អូនដោយផ្ទាល់ទៅណាកូនលំអងទៅខាងនោះទៅមិនចាអោនមុខអញ្ចឹងងើបមុខឡើងកូនបន្តគឺបងណាចាំបងទេណែកូនណាភៀវទាំងអស់គេរួងចាំកូនឯងទៅបើកកម្មវិធីណាមែនទេត្រង់ចាលោកអងដំបងដោះទីនឲ្យកូនចាជេងចាបាទបាទជេងណែឥឡូវនេះណាចង់ស្គាល់គូតដឹងលំអងមើលទៅនោះហេ
ូឆាសុខឡានលំអងមែនទេមែនជួយមើលគ្នាមើលបិទចំណឹងហើយមិនក៏អញ្ចឹងណោះឬមួយគ្នាក្រមកបើកឡានឲ្យលំអងណែណែណែកុំនាំគ្នានិយាយផ្ដេសផ្ដាសដួងច័ន្ទរៀនជាមួយខ្ញុំតែវាខិលពេលទំនេរមិនសនចូលធ្វើការវាក៏បង្កើតឆាលខោនចង់សាកលោចិត្តគូតដឹងរបស់វាតែប៉ុណ្ណោះលំអងចាប់ដើមទៅកូនចាអូយអស្ចារ្យណាស់ស្អាតណាស់លំអងមិត្តទាំងអស់គ្នាខ្ញុំសូមណែនាំស្គាល់នេះគឺជាដួងច័ន្ទគូតដឹងរបស់លំអងប្អូនស្រីរបស់ខ្ញុំហើយដើម្បីជាកិត្តិយសសូមអញ្ជើញអូនលំអងឡើងច្រៀងចម្រៀងមួយបទជាកិត្តិយសដែរក៏សូមអញ្ជើញបងអាដាមឡើងជួយកំដរអូនសូចផងបាទក្រុមភ្លេងប្រុងប្រៀមដើម្បីជាកិត្តិយសនឹងញ៉ាំងឲ្យពិធីនេះកាន់តែអធិកធមសូមជើញគ្នាទាំងអស់ឡើងរាំបានសូមប្រាប់អញ្ជើញយើងជួបជុំគ្នាដែរនេះយើងជិះជិះរត់ទៅបាយចង់បានរត់ទៅគូទីតែបានរះបានមករកបានយកញ៉ាំកាបក្នុងយ៉ាងសោកណាស់ជិះទៅរត់ទៅព្រមរីរត់ទៅវេលាបោះទៅហើយបាទ
ើងរងតាមចង្វាក់រត់ព្រៃព្រៃអាចកន្ទ្រាក់ឡានចាំណែឡានចាំណែយកយ៉ាងតាមបត់យ៉ាងសង្ហាជិះទៅរត់ទៅព្រមរីរីរត់ទៅលេីអស់ហត់ខ្លាឬឡាដូចໃສໃສឬឬໃສຄົນນັ້ນມີអាចារ្យចាចាបងរបស់បងបតអីស្មារតីជាប់ទៅហើយថ្ងៃនេះជាថ្ងៃអាទិត្យគប់ជុំមិត្តណាស់ប្រុសស្រីថ្ងៃនេះជាថ្ងៃអាទិត្យគប់ជុំមិត្តណាស់ប្រុសស្រីរួមលេងកុំប្រកាន់ទេរួមលេងកុំប្រកាន់ទេតាមិត្តប្រុសស្រីប្រមរមឬទេប្រមរមឬទេប្រមរមឬទេអើនៅទីនេះតើបើជួយចាប់ប្រកបអីមកខ្ញុំសុំរាប់ផ្ដាប់ចាស់ម្ដងអើអេផ្ដាំពួកឯងច្រឡំហើយមិនមែនថារបស់ពូទេនេះគឺបងដូនច័ន្ទគូដណ្ដឹងរបស់ខ្ញុំនេះអើយនឹងដូនច័ន្ទនេះហ៎អេឆាឈប់ថាជួយពូទៅសំរាប់ណាបាត់តាណែក្រឹមនេះគឺកូនភាសាស្រីកូនភាសាប្រុសរបស់អ៊ំហើយហើយជំនាញតួគេតែអើកូនភាសាយ៉ាងម៉េចហ្នឹងនេះថាសកលណានៅនេះនាងលីតាជំនាញតួគេតែបាត់ជំនាញតួសរុបហ្មងឯកឡើងធំឆាប់មើលThank you.
ដល់ហើយមកដល់ហើយកម្រងវណ្ណកម្មថ្មីដែលល្អផ្ដាច់គេប្រចាំសប្ដាហ៍នេះគឺរឿងមួយកំភ្លៀងអនុសាវរីយ៍មួយកំភ្លៀងអនុសាវរីយ៍បង្កប់នៅរាល់ពាក្យពេចន៍សោកទៀតរបស់កម្លាំងសារមាណោនិងក្រុមមួយក្លេអាខ្វះប្តីណាស់ទៅហ៎បានជាខំប្រឹងតោងខ្ញុំខ្លាំងម្ល៉េះប្រាប់ខ្ញុំឲ្យត្រង់មកអាចធ្វើប្រហែលខ្ញុំ4 10ខ្ញុំអាចរកជូននាងបានអូលោកមិនដឹងថាខ្លួនលោកជាប្រុសពិសេសជាងគេទេហ៎លោកតែម្នាក់ប្រើការបានប្រហែលប្រុសដន្ទី4 10អ្នកអីណោះមនុស្សចោលមកទៀតដោយលោកនេះអ្នកណាឃើញហើយដែលមិនចង់បានធ្វើប្តីនោះដោយលោកអ្នកនាងបានជ្រាបរួចមកហើយថាតារាភាពយន្តទេពរិន្ទដារ៉ូនៅអំពូល TV មិនទាន់បានទទួលពានរង្វាន់ក្នុងមហោស្រពភាពយន្តនិងវីដេអូខ្មែរនៅឡើយទេតែបានទទួលពានរង្វាន់ពីមិត្តភក្តិនិកជនថាជាតារាប្រជាប្រិយកំពុងពេញនិយមនាងមកទីនេះដើម្បីបង្ករឿងមែនទេធីតាកុំបារម្ភអីរ៉ាននេះខ្ញុំមិនប្រកាន់នឹងគាត់ទេមនុស្សដូចគាត់នេះខឹងឆាប់ណាស់ប្រុសខឹងឆាប់បែបនេះស្រីស្រីច្រើននិយាយថាប្រុសនោះគ្មានបានការអីទេខឹងយូរទៅប្រសើរតើប្រសិទ្ធនាមនេះស័ក្តិសមនឹងទេពកោសលសម្ដែងរបស់តារាភាពយន្តទាំងពីរនេះទេដើម្បីឲ្យយន្តធម៌សូមអស់លោកអ្នកនាងអញ្ជើញមកផ្ទះសមានិងឲ្យបន្ទុកកំបីអខានឡើយប្រុសនេះមិនឃើញសោះតែណាហើយលាសិនហើយម៉ូតឌីកូឆ្នាំ92ត្រៀមទុកមុនអ្នកប្រុសអូយចោះខ្វល់អ្នកប្រុសលាក់ឡែមកៃម៉ូតឯតាយកមិនអត់អេងមួយខ្ញុំផងមិញម៉ាប់អូបើថាឈួតដឹកយកទៅប្រែឆ្នាំទៅហើយតិចដាក់អន់ចោលទៅកុំដាក់អីអ្នកប្រុសខ្ញុំអន់ចង់តាំងពីអាយុតែម្លេះឥឡូវថាអន់ចង់យូរហើយចាទៅថយចេញទៅទៅណាទៅណីអាបាត់ពីមុខពីមាត់ខ្ញុំទៅអ្នកប្រោខាងឯហ្នឹងឯងកំខាំងឆ្លៀកខោតាំងខាងអាក្រក់មើលណាស្រីមិនស្រួលដូចជាមិនយល់សោះមិញលើដូចលោកនិយាយថាបងឆ្លាញ់អើមួយកំភ្លៀងអនុសាវរីយ៍ប្រសូតចេញពីស្នាដៃនិពន្ធនិងដឹកនាំរឿងរបស់យុវជនវ័យក្មេងទាំងពីរគឺខឹមវាសនានិងសេងចន្ទធីជាប្រជុំរឿងសំណើចសើចមិនចេះចប់នៅកាយវិការនិងសម្ដីដឹកដងរបស់គូបដិបកទាំងពីរកន្លែងឲ្យជាប់មាត់នឹងបើហើយរកឃើញកន្លែងគូឲ្យឆ្នាញ់មិញបែបគ្មានមើលគ្មានអីទេអើយអូចុកចុកចុកកុំញាប់ពេកមួយមួយបានហើយខ្ញុំដកដង្ហើមមិនទាន់ទេលោកអូយយយយអូស្គីដោយទៅអីក៏ស្រោបមកអូយអាយកុយយល់អានរឹងតន្ទឹងមើលផ្លូវអត់ឃើញអូយគ្មានអនាម័យម
មកអង្គុយលេងអញ្ចឹងទៅវិញហ៎ហើយអាម៉ោះតើលទ្ធផលចុងក្រោយអ្នកទាំងពីរអាចត្រូវគ្នាបានទេពិតជាមិនអាចទេពិតជាអាចចុះបើអាចតើដល់វិធីណាសំណួរនឹងចំណងទាំងអស់នេះមានតើផលិតកម្មយូរអ្វីយើងខ្ញុំទេទើបអាចបំភ្លឺបានប្តីចង់អីក៏ទាញដៃប្រពន្ធខ្លាំងម្ល៉េះតិចបាក់បងឯងនេះលេងដៃធ្ងន់ជាប្តីដើមខ្ញុំសម្បើមណាស់ចឹងមកខ្ញុំចេះមករកគាត់ហើយតាំងបងប្រចាំនេះជាកំហុសរបស់បងតាចាប់ប្រាប់ខ្ញុំភ្លាមថានាងឯងក្រមុំខ្ញុំមើលមិនច្រឡំទេនាងឯងពិតជាក្រមុំក្រមុំមែនទេកុំអាខឹងលោកខឹងមួយថ្ងៃប្រមាណដងខឹងញាប់ពេកគ្មានស្រីណាព្រមត្រររួចទេលោកប្រុសមួយកំភ្លៀងអនុសាវរីយ៍បានលៀតត្រដាងនៅប្រវត្តិស្នេហារន្ទះបាញ់រវាងកំឡោះទេពរិន្ទបារោនិងកញ្ញាអំពូទេវីគ្រប់ឈុតឆាកនៅពេលដែលគូប្រយុទ្ធទាំងពីរបានជួបគ្នាសុទ្ធតែបានបង្កើតនៅវេទិកាសំណោចតែមិនចេះចប់តាមរយៈសម្ដីផ្លែផ្កាវាចាចាក់ដោតរបស់យុវជនសម័យអាប៉ូឡូនាងទេគឺអ្នកស្រីអ្នកស្រីជាប្អូនស្រីឯងហ្នឹងវិជាមានប្រសាសន៍នឹងខុសហើយមិនគំប្រាប់គេទៅបងថានេះជាប្រពន្ធតាពេញច្បាស់ណាប្រពន្ធជាប្រពន្ធរបស់ឯងមែនវិជាណាអ្នកនាងមានប្រសាសន៍ពេញជាត្រូវចាបែបសប្បាយជាមួយអាប្រុសមិញឆ្អែតហើយបានជាប្តីនៅក្បែរមិនបានប្រាប់ខ្ញុំមកមើលតើវាត្រូវជាស្អីនឹងនាងមានតែកំណត់ថ្ងៃកខ្វក់គេជាច្បាយខ្ញុំណាច្បាយអញ្ចឹងនាងជាបំរើលើក្រែរបស់វាមែនទេបើមែនវាយ៉ាងម៉េចទីបំផុតនាងសារភាពហើយតើស្រីដូចនាងមានកាយអីក៏ឆ្វាក់ខ្លាំងម៉េចលោកត្រូវដឹងថាឧបករណ៍ប្រើប្រាស់របស់លោកវាខ្លាយទៅជារបស់ឡាប់តងអស់ទៅហើយល្មមឡៃឡងអេតចៃទៅរបស់កញ្ចាស់បែបនេះខ្ញុំមិនចេះប្រើទេត្រូវរកឧបករណ៍ទំនើបខ្លះមកប្រើទៅបាត់អប់សុខសូមកុំភ្លេចសូមកុំភ្លេចអញ្ជើញមកទស្សនារឹសមួយកុំភ្លៀងអនុសាវរីយ៍រួមចំណែកដែរទេពរិន្ទរោអង្គរទេវីនូចន្ទសុភារដ្ឋទេពីរស់អុនធីរាវ៉ាកូលីម៉ែម៉ឺនមកមកតោនិងតារាកំផៃឯកនាយក្រុមនឹងចាប់បញ្ចាំងលើក្រោយក្នុងពេលឆាប់ឆាប់នេះហើយសូមប្រៃផលិតកម្មយុវវ័យរៀបយុយណែរ៉ានីអូនចាំបងត្រង់នឹងសិនហើយណាចាបងអឺ